ដំកាញ់ចង់មើលរៀងខ្លួនឯង មើលសំកន្លែងស្ដាំឆ្វេងទាំងអង្គ មើលលើមើលក្រោម អួយស្អាតក្រុមក្លៀនកឡង់ ធ្វើឲ្យនាងខ្លាំងលងលោមស្នេហា អាយ៉យឆើតឆើត និយាយពីថាបងអើយ បងក៏ថាចាអូនអើយ បងសុំត្រាំអាយុបន្តិចណាអូនណា សុំត្រាំឲ្យរីស្ទុយហ្មងអូន ព្រោះដោយសារអីស្បែកបងក្រាស់អូន តតែបងត្រាំឲ្យយូរបន្តិចបានអូនឯងកាត់អស់ បានអូនឯងកាត់ស្អាត ថាត្រាំប្រហែលម៉ោងត្រាំទៅបង ឲ្យតែបងពេញចិត្តនឹងអង្គុយត្រាំ អាខ្ញុំមានពេលទៅធ្វើភ្ញៀវផ្សេងទៀតហ៎ ហើយចង់និយាយថាចេះបងអើយ ឲ្យដល់ចិត្តមែន គាត់អង្គុយត្រាំមែន ឃើញទេបង នឹងចង់ស្លេកមេជើងថ្ងៃនឹងហ៊ីស្គុយ ប៉ុន្តែហ៊ីអញ្ចឹងមានអីបង ស្រួលណា ស្រួលកាត់ណាស់បង។ ហើយអ្វីដែលសំខាន់ គាត់ថាអូនអើយ ឈឺណាស់អូនឯង មើលទិញមើលនឹងស្អីខ្លះ តែនៅក្នុងនឹងនឹងមានគ្រាប់អាបេ គ្រាប់អាកាអីនៅក្នុងនឹងខ្លះហ្នឹង បានវាឈឺឈឺយ៉ាងហ្នឹងណា។ អូយថាកំភៃបង ដាក់នេះអង្គុយមកបង ចាដាក់កូនអង្គុយមកបងអើយ ខ្ញុំឆ្កឹះបងតណាតណៃមកបង មើលមើល អូចាប់ដើមលូកត្រែចូលឆ្កឹះចេញមកម៉ណាយហើយបង ហើយឲ្យសាតកលកចកបដ ாய் ហើយនឹងស្បែកល្មោះនឹងបដ ாய் បង ចឹងមិនថាគាត់ថាអូយទ្រាំបានទេបដ ாய் ហ្នឹងណា គាត់ថាចាអូតាមមើលវីដេអូណែហៀទឹកមាត់រាល់ថ្ងៃហ្នឹង អូកុំថាឡើយតែបង តែអ្នកមើលផ្សេងផ្សេងក៏គេហៀទឹកមាត់ដូចបងដែរ ហើយចង់និយាយថាចាគាត់ថាអូលឺសូថាអូនឯងមានអាសរោមព្យាបាលកញ្ចក់នោះហ៎ មានម៉ែណព្យាម៉ែណអីបង ថ្ងៃគេលក់ឡើងភ្លូកទឹកភ្លូកដី ផ្អើលដល់កូរ៉េ ផ្អើលដល់អាមេរិក ផ្អើលដល់ថៃណាបង ចាព្រោះដោយសារអីហ៎បង បងគាត់ប្រើទៅគឺគាត់មានទំនុកចិត្ត ដោយសារគាត់មានបញ្ហាប្រភេទផ្សិតកញ្ចក់ កញ្ចក់ពុកភ័យក្រិនអត់លូតលាស់ ឬក៏ប្រភេទកញ្ចក់ទឹកស៊ី កញ្ចក់ស្ដើងតុនបាក់លហែកអីហ្នឹងបង ហើយប្រើជាមួយនឹងសរោមព្យាបាលកញ្ចក់អ៊ីឡៃមីប្អូនហ្នឹងទៅបង បាកែណាស់បង យូរឆាប់ជាទេបង អើយឲ្យទៅថាចេះ ឲ្យទៅថាបងប្រើឲ្យដូចតាមការណែនាំផាន់ប្អូនអញ្ចឹងណាបង ចាហើយមួយទៀតបងអើយ ខ្ញុំប្រាប់បងទៅហើយត្មងទៅ ចាកុំឲ្យវោចវាច់ច្រើនពេក ខ្ញុំមានតាំងពីឈុតកត្រៃការពារផ្ទាល់ខ្លួនទៀត អូយតដិតបងអើយ ឈុតកត្រៃប្រើផ្ទាល់ខ្លួនណាបង ចាការពារសុខភាពខ្លួនឯងទៅ បើឯងចង់បានមួយឈុតទេ ថាចង់បានមួយឈុត ខ្ញុំរៀបចំឲ្យបង ផ្ញើជូនបងដល់ផ្ទះគ្រប់25ខេត្តក្រុង ហើយសម្រាប់បងបងនៅពេញអីដឹកជូនឲ្យបងដល់ជើងតដាក់ចដា មិនគិតលុយពីភ្ញៀវទៀតហ៎បងអើយ ចាមិនធម្មតាណា។ អញ្ចឹងមិនថាសម្រាប់បងបងដែលចង់បានជាមួយនឹងសរោមព្យាបាលកញ្ចក់ ចង់បានជាមួយនឹងឈុតធ្វើកញ្ចក់ផ្ទាល់ខ្លួន មកឯងឆាតចូលពេកវឹង គេដាក់ឲ្យពពពពពអានេះចេះចេះគេប្រាប់បងអញ្ចឹងណា ចាឬក៏បងមានចម្ងល់ផ្សេងផ្សេងចង់សួរគេសួរទៅបងអើយ មកសម្លាញ់សួរខ្ញុំមកបង ខ្ញុំតបពេកផ្ទាល់ណាបងអើយ ចាហើយចង់និយាយថាអញ្ចេះបង សម្រាប់ជើងបងវិញនិយាយពីថាអូហើយម៉ណាយាយបងអើយ ពីថាសាច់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 តែមែនតែដូចដែលគាត់និយាយចឹង គាត់ថាអូយអូនឯងជើងបងតត្រាំត្រាំដល់ហ៊ីស្គុយ ឥឡូវត្រាំហ៊ីស្គុយមែនបងអើយ មានណាកាត់មកថាមកកត្រៃណាក៏សាច់ មកកត្រៃណាក៏សាច់ដែរ អាត្មាសម្រាប់យកជើងសាច់ច្រើននឹងត្មងបង ចាហើយចាប់ដើមអូយបងឯងខួងគាត់ គាត់ថាចេះអូនអើយ តាមបាត់ជើងបងស្អុយណាកន្លែងហ្នឹង ខ្ញុំដឹងតាបង ខ្ញុំអង្គុយចិត្តហ្នឹងរឿងអីខ្ញុំមិនដឹង ឈួលអាក្លិននឹងប៉ះច្រមុះតែម្ដងណាបងណា តែមិនអីទេបង កុំខ្មាស់កុំអៀនអី ដោយសារតែជើងយើងមានបញ្ហា ដោយសារតែជើងយើងកក្រិចនឹងឯង ទៅយើងត្រូវតែមកធ្វើមកសម្អាតឲ្យស្អាតនឹងឯង បើជើងគេស្អាតស្រាប់ គេមិនចាំបាច់យកភ័យរជាងទេបង កុំឆ្ងល់ពេក ហើយកុំភ័យកុំខ្លាចចិត្តប្អូនណាបងណា បងមកជួយធ្វើកន្លែងប្អូននេះ បានន័យថាបងជួយដល់ប្អូនហើយ ព្រោះដោយសារអីបងមកគឺប្អូនបានចំណូលអញ្ចឹង អូយបងហើយកូនចៅនៅក្នុងហាងមេជាងនៅក្នុងហាងគាត់បានចំណូលយកទៅជួយគ្រួសារគាត់អញ្ចឹងណាបង ចាហើយឃើញទេបងអើយ ទាញមកទាំងដុំទាំងដុំនៅស្បែកស្បែកតែមែនតែនបដ ாய் បង អាចចាប់ដើមលូកកត្រៃចូលបន្តិចបង ព្រោះដោយសារតែគីឡូនៅក្នុងនោះមានគល់មានអីអញ្ចឹងណា មានគល់គឺចាប់ដើមឆ្កឹះឲ្យគាត់ឲ្យស្អាត ព្រោះគាត់ថាឈឺណាស់ ហើយក្នុងហ្នឹងគាត់ថារកឆ្កឹះរកឆ្កឹះណោះ ឲ្យគេឆ្កឹះឲ្យណាអូនអើយ គ្មាននេះទេ គ្មានបានស្អាតកាត់ស្អាតដោយអូនឯងអញ្ចឹងទេអូន ចាហើយមកដល់នេះហ្នឹងអូនឯងជួយធ្វើឲ្យបងឲ្យស្អាតតិចមកណា ព្រោះបងមកពីឆ្ងាយអូនអើយ បងឯងបងឯងមើលខ្ញុំធ្វើមកបង សុខចិត្តចំណាយពេលបង អត់មានធ្វើលំលំទេណា សុខចិត្តចំណាយពេលជាមួយភ្ញៀវណាបងណា មិនមែនយកលុយពីបងហើយឲ្យបងទៅសកាវិញអីគឺអត់ទេ ធ្វើដល់តែស្អាតបងអើយ មិនអស់ចិត្តខ្លួនឯងដែរ មនុស្សយើងធ្លាប់ធ្វើអីស្អាត គឺធ្វើស្អីក៏ស្អាតដែរថាមនុស្សធ្វើបន្លំបកៅទម្លាប់បន្លំបកៅមកជីវិតនឹងត្មងបងចាតែសម្រាប់ខាងនេះបងមើលឲ្យហើយចាសម្រាប់ការធ្វើបងអើយមិនមែនព្រឹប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 យល់លុយភ្ញៀវអីរួចឯងឲ្យភ្ញៀវទៅវិញឯងអត់ទេទាំងភ្ញៀវមកកម្រិចឯហ្នឹងគឺអត់ទេណាបងនេះចាយកឲ្យគឺត្រូវតែបងមកឲ្យមកទៀតបងមកឲ្យមកទៀតមកធ្វើសេវាកម្មផ្សេងផ្សេងអញ្ចឹងទៅព្រោះនៅក្នុងហាងប្អូនណាបងមិនមែនត្រឹមតែមានធ្វើតិចក្រាញ់ហ្នឹងទេបងឯងបងមានតាំងពីផាត់មកធ្វើសក់ដាក់ពណ៌សក់ផ្លុំចិញ្ចើមផ្លុំបបោមាត់ collagen នេះមុនម៉ាសាមកអូយខាត់តែងជើងអីគឺមានមួយ set spa ស្បែក spa អីកូនកំមុំអីអូយបងឯងមានមួយ set បដ ாய் បងឯងចង់ធ្វើបងឯង chat ទៅចូល page ទៅបងចាគេតម្លាក់ location ឲ្យឯងបងអើយស្រួលរណាស់ទីតាំងប្អូនណានៅចិត្តអត្តការដ្ឋានខណ្ឌទូកោកសំណង12យ៉ាងហ្នឹងទេនៅលើផ្លូវ261ហើយយីហៅហាងបញ្ជាក់ជូនឲ្យប្រយ័ត្នចូលច្រឡំហាងបងណាយីហៅហាងឈ្មោះ 7 AM ឬក៏ 7 AM Salon បញ្ជាក់ជូនណាបងណាចាហើយចាប់ដើមអើយបងឯងនេះឆ្កឹះគាត់ហើយគាត់ថាអូយល្មោះស្រួលណាស់អូនអើយបងមិនតែបានឆ្កឹះអស់សាច់អស់ស្បែកអស់កញ្ចក់អស់អាគល់កញ្ចក់នឹងអញ្ចឹងទេតែមិនឃើញអូនឯងអង្គុយឆ្កឹះនឹងបងខំអោនមើលលងចង់ដល់ចិត្តហើយខ្ញុំថាអោនអោនទៅបងឯងកុំតែសក់ទឹកមាត់ដាក់លើក្បាលខ្ញុំទៅបានហើយ ឯងចង់និយាយថាអញ្ចេះទៀតបងនេះទាញមកទាំងដុំទាំងដុំចឹងហ្មងហើយគាត់ថាអញ្ចេះអូយធ្វើហើយអូនអើយនិយាយពីថាស្រឡះជើងថេងត្មងអូនអើយថ្ងៃក្រោយសុកចិត្តមកពីឆ្ងាយទៀតហើយអូនអើយមករកអូនឯងទៀតហើយព្រោះដោយសារអីហ៎អូនឯងធ្វើបងពេញចិត្តបដ ாய் អូនចាហើយជាងរស់រាយទៀតនិយាយទៅអូយខ្ញុំសរសើរត្មងបងអើយនិយាយពីថាអញ្ចេះអារឿងរស់រាយខ្ញុំសរសើរជាងខ្ញុំ។